បាទសួស្តីដល់គ្នាមេរៀនដែលខ្ញុំយកមកថ្ងៃនេះគឺមេរៀនសន្ទនាណាបាទហើយមេរៀនសន្ទនាហ្នឹងគឺការជួបគ្នានៅកន្លែងញ៉ាំកាហ្វេ meeting at a coffee shop អូខេតោះយើងចូលទៅការសន្ទនាតែម្ដង Alex គាត់គឺជាមនុស្សប្រុសហើយ Emily គាត់គឺជាមនុស្សស្រីអញ្ចឹងពួកគាត់ទាំងពីរនាក់អត់ស្គាល់គ្នាទេធ្វើការផ្សេងគ្នាប៉ុន្តែគាត់ជួបគ្នានៅកន្លែងញ៉ាំកាហ្វេអូខេចឹង Alex គាត់និយាយមុនគាត់សួរថា Hi there is this seat taken Hi there is this seat taken បាទគាត់សួរថាសួស្តីតើកន្លែងនេះមានអ្នកអង្គុយហើយឬនៅពីព្រោះគាត់មកដល់ឃើញ Emily គាត់អង្គុយនៅហ្នឹងហើយគាត់សួរថាកៅអីមួយហ្នឹងតនេអត់បាទចឹង Emily គាត់ឆ្លើយតបវិញថា No it's free feel free to sit No it's free feel free to sit បាទអត់ទេវាទំនេរអ្នកអាចអង្គុយបានបាទចឹង Alex គាត់អរគុណthank you thanks I'm Alex by the way thanks I'm Alex by the way ចឹងគាត់អរគុណហើយគាត់ក៏ប្រាប់ឈ្មោះគាត់ទៅ Emily គាត់ថាអរគុណនិយាយចឹងខ្ញុំគឺឈ្មោះ Alex បាទចឹងគាត់ធ្វើការណែនាំខ្លួនគាត់មុនហើយគាត់ធ្វើការសន្ទនាបន្ត Emily គាត់បន្តទៀតគាត់ថា Nice to meet you Alex Nice to meet you Alex រីករាយណាស់ដែលបានជួបអ្នក Alex I'm Emily are you a regular here I'm Emily ខ្ញុំឈ្មោះ Emily are you a regular here តើអ្នកមកទីនេះទៀងទាត់ទេគាត់ចង់សួរថាតើ Alex នឹងជាភ្ញៀវប្រចាំនៅហាងនឹងទេអញ្ចឹង Alex គាត់ឆ្លើយថា Not really it's my first time any recommendation on what's good here Not really អត់ទេបាទន័យថាគាត់មិនមែនជាភ្ញៀវប្រចាំនៅហាងនឹងទេ It's my first time វាគឺជាលើកដំបូងរបស់ខ្ញុំបាទ Any recommendation ការណែនាំAny recommendation on what's good here តើមានការណែនាំអំពីអ្វីដែលល្អញ៉ាំទេនៅទីនេះបាទអញ្ចឹង Emily គាត់បន្ត Oh you have to try their cappuccino it's amazing Oh you have to try their cappuccino it's amazing អូអ្នកគួរតែសាកល្បង cappuccino របស់គេបាទរបស់ហាងហ្នឹងIt's amazing វាពិតជាឆ្ងាញ់ណាស់បាទអូខេចឹងគាត់បន្តទៀត Alex sounds good I'll go with that then so do you come here often Sounds good ស្ដាប់ទៅល្អណាស់ I'll go with that then ខ្ញុំនឹងសាកមើល So do you come here often អញ្ចឹងតើអ្នកមកទីនេះញឹកញាប់ទេបាទ Emily គាត់ឆ្លើយ Yeah I work nearby so I come here for coffee or a quick bite during lunch breaks How about you Yeah I work nearby ចាខ្ញុំធ្វើការនៅក្បែរហ្នឹង So I come here for coffee or a quick bite during lunch break ដូច្នេះខ្ញុំមកទីនេះដើម្បីញ៉ាំកាហ្វេឬក៏មកញ៉ាំអីមួយផ្លេតអំឡុងពេលសម្រាប់អាហារថ្ងៃត្រង់ How about youចុះអ្នកវិញ I work a bit farther but I heard good things about this place so I thought I would give it a try I work a bit farther ខ្ញុំធ្វើការនៅឆ្ងាយពីទីនេះបន្តិច But I heard good things about this place ប៉ុន្តែខ្ញុំឮគេថាកន្លែងហ្នឹងល្អ Yeah So I thought I would give it a tryដូច្នេះខ្ញុំគិតថាខ្ញុំនឹងសាកល្បងវាបាទ Emily គាត់សួរសំណួរបន្ទាប់ទៀតគាត់ថា So what do you do for work So what do you do for work និយាយអញ្ចឹងតើលោកធ្វើការងារអ្វីធ្វើការអ្វីអញ្ចឹង Alex គាត់ឆ្លើយ I'm a graphic designer how about you ខ្ញុំគឺជាអ្នករចនា graphic ចុះអ្នកវិញបាទ Emily
គាត់ឆ្លើយ I'm a project manager at a tax company it can get pretty busy but I enjoy it yeah I'm a project manager at a tax company ខ្ញុំគឺជាអ្នកគ្រប់គ្រងគម្រោងនៅក្រុមហ៊ុនបច្ចេកវិទ្យាមួយ It can get pretty busy វារវល់ខ្លាំងតែខ្ញុំចូលចិត្ត yeah but I enjoy it តែខ្ញុំចូលចិត្តគាត់ចូលចិត្តការងារហ្នឹងទោះបីជាវារវល់ក៏ដោយអញ្ចឹងអាឡិចគាត់បន្តទៀតអាឡិចគាត់ថា That sound interesting ស្ដាប់ទៅគួរចាប់អារម្មណ៍ណា Do you have any exciting projects coming up តើអ្នកមានគម្រោងដែលគួរឲ្យរំភើបឆាប់ៗនេះទេបាទមានគម្រោងល្អៗធ្លាក់មកក្នុងពេលឆាប់ៗនឹងទេ Yeah we are launching a new app next month It's been quite hectic but I'm looking forward to it Yeah we are launching a new app next month ចឹងបានន័យថាចាពួកយើងកំពុងតែបង្កើត app ថ្មីមួយក្នុងខែក្រោយនេះ Yeah It's been quite hectic វាមមាញឹកខ្លាំងណាស់ But I'm looking forward to it តែខ្ញុំទន្ទឹងរង់ចាំវាបាទទន្ទឹងរង់ចាំគម្រោងហ្នឹង Alex គាត់បន្តថា That's awesome ល្អណាស់ I love seeing new tech innovation ខ្ញុំចូលចិត្តឃើញនៅការបង្កើតបច្ចេកវិទ្យាថ្មីបាទ I might need a good project manager for some design projects in the future ខ្ញុំអាចនឹងត្រូវការអ្នកគ្រប់គ្រងគម្រោងល្អម្នាក់សម្រាប់ការងារ design ក្នុងពេលខាងមុខបាទអញ្ចឹងប្រយោគនេះរៀងវែងតិចខ្ញុំព្យាយាមបកកាច់ន័យខ្លះដែរដើម្បីឲ្យងាយយល់បាទអញ្ចឹង Emily គាត់សាយតិចកន្លែងហ្នឹង laughs បាទគាត់សាយហើយគាត់និយាយថា Well I'm always up for a new challenge let me know when you need help Well I'm always up for a new challenge let me know when you need help អញ្ចឹងគាត់សាយតិចទៀតគាត់ថានិយាយទៅខ្ញុំតែងតែចង់ធ្វើការងារដែលពិបាកថ្មីបាទ challenge បាក់បាទ Let me know when you need help ប្រាប់ខ្ញុំផងពេលដែលអ្នកត្រូវការជំនួយបាទអញ្ចឹងបានន័យថាគាត់កំពុងតែបង្កើតទំនាក់ទំនងបាទព្រោះថាគាត់ធ្វើការខាង project manager ហើយ Alex គាត់មាន project មានអីក្នុងពេលអនាគតទៅគាត់ថាបើមានការងារធ្វើឲ្យហៅខ្ញុំទៅផងបាទចង់និយាយអញ្ចឹងណាហ្នឹងហើយអញ្ចឹងគ្រាន់តែជួបគ្នានៅហាងកាហ្វេដែលចៃដន្យអញ្ចឹងគេអាចបង្កើតទំនាក់ទំនងល្អជាមួយគ្នាហើយហ្នឹងហើយអាចតាក់ទងបានការងារធ្វើក្នុងពេលអនាគតបានទៀតហ្នឹងហើយអូខេអញ្ចឹងការសន្ទនានេះដែរខ្ញុំភ្លេចបញ្ជាក់ពីខាងដើមអាហ្នឹងសម្រាប់កម្រិតអ្នកដែលមានកម្រិត pre intermediate ឡើងទៅណាបាទហើយយើងកម្រិតចាប់ផ្ដើមអាចមើលលេងមើលជាភាសាខ្មែរក៏បានដែរនឹងជារបៀបបង្កើតទំនាក់ទំនងការងារណាបាទហ្នឹងហើយបើសិនជាមានសំណួរឬក៏ចម្ងល់អាច comment នៅខាងក្រោមបានទាំងអស់គ្នាមាន topic អីអាចសំណូមពរខ្ញុំបង្កើតទាក់ទងការសន្ទនាអាច comment នៅខាងក្រោមបានដូចគ្នាណាបាទខ្ញុំនឹងធ្វើទៅតាមសំណើរបស់អ្នកទាំងអស់គ្នាសម្រាប់អ្នកថ្មីកុំភ្លេច subscribe ម្នាក់មួយផងបានមេរៀនល្អៗហ្នឹងហើយជាច្រើនទៀតខ្ញុំនឹងធ្វើការចេញវីដេអូជារៀងរាល់ថ្ងៃហើយបើសិនជាចូលចិត្តវីដេអូនេះកុំភ្លេចចែករំលែកទៅដល់អ្នកដែលគាត់កំពុងរៀនផង Okay thank you very much everyone for watching from the beginning to the end I will see you in the next lesson goodbye